ំជានារីបាទពីរកដៃគូរកនារីបានណាលោកគ្រូឥឡូវកំពុងរកមើលឥឡូវកំពុងរកមើលព្រោះអ្នកទាំងពីរហ្នឹងកលោធន់តែអត់ទាន់មានគូទេតាមគួរនេះទាំង2ហើយមាននារីណាស្ម័គ្រចិត្តឲ្យកាឡាកងទីខ្មែរយើងបីអត់នេះមកមកឲ្យមកមៀតឲ្យដល់ស្ញាមកនេះវិរភាហៅអាចារ្យបាទហើយនឹងអធិរាជគីឡូបាទអធិរាជគីឡូបាទគាត់គីឡូ9ឥឡូវគាត់ត្រឲ្យត្រៀមសម្រាប់ពួកគាត់ហើយផងស្វាគមន៍ពួកគាត់ឲ្យគូគ្នានេះបាទនៅក្រុមគ្រូមានកូនសិស្សសម្រាប់ត្រៀម3បាទត្រៀម3អញ្ចឹងត្រូវការបៃខានារីដែលអត់ចាំបាច់ស្អាតទេអត់ចាំបាច់ស្អាតទេឲ្យតែកលោរៀងស្រាលបាទស្អាតទៅឲ្យគ្រូបាទបាទនឹងអឺឡើយនេះគាត់កំពុងតែរៀន3ក្នុងមួយថ្ងៃចិត្ត1ម៉ោងកន្លះបាទ1ម៉ោងកន្លះល្ងាច1ម៉ោងកន្លះនេះទៅ1ម៉ោងជាងដូចនេះបាទដើម្បីឲ្យពួកគាត់សមស្វមជាមួយនឹងការបីនារីនឹងឯងបាទអញ្ចឹងខ្ញុំជឿថាឡាននៅរដ្ឋការនេះកិច្ចបំផុតពីដៃរបស់ឡានខិននេះបាទយឺអូខេហើយនេះចុះការពីមុនការជំនាន់ពូណាងគ្រូយល់មិនអីគ្រូពូណាងជំនាន់ពូណាងគឺបានន័យថាគាត់ជាកីឡាករហើយណាមួយបងប្អូនដែលចូលរួមសុទ្ធតែអ្នកស៊ូស៊ូបាទសុទ្ធតែអ្នកស៊ូស៊ូថ្មីត្បិតពួកគាត់មិនមែនជាកីឡាករប៉ុន្តែសុទ្ធតែអ្នកស៊ូទាំងអស់បាទហើយណាមួយវាជាឱកាសលើកទី1របស់វិទ្យាណាចក្រកម្ពុជារបស់យើងដែលមានកម្មវិធីនេះបាទអត់មានណាមានហើយយើងទៅ3បានឡានវាអែមហ្នឹងបាទគេថាឲ្យតែអ្នកស្រឡាញ់គុណខ្មែរឲ្យតែអ្នកស្រឡាញ់កីឡាអញ្ចឹងទៅឲ្យតែអ្នកស្រឡាញ់កីឡាអញ្ចឹងឲ្យតែគាត់លេងកីឡាគាត់ធ្លាប់លេងកីឡាគាត់ធ្ងន់ធ្ងន់កីឡាអីក៏អត់ប្រកាន់ទេអញ្ចឹងគាត់អាចចូលមក3បានបាទ3ភរិយារបស់គាត់3ហានីរបស់គាត់3ម្ដាយរបស់គាត់និយាយទៅឲ្យតែគាត់និយាយត្រូវគ្នាគាត់ស្ម័គ្រចិត្តគឺគាត់អាចចូលរួមលេងបានហើយបាទអត់មានការប្រកិតប្រខំទេបាទទៅរູ້ថាពូណាងតាំងអាកាមុនតាំង3ឆ្នាំឡានប៊ូស្ត្រងមកគាត់ផ្លាស់ប្ដូរមិនបាទពូណាងតាំងពីគាត់បានឡាន3ស្ត្រីឆ្នាំបានឡានហ្នឹងមកជីវភាពរបស់គាត់ក៏រីកចម្រើនបាទគាត់ឡានមកជួយឲ្យគាត់បានច្រើនមានមុខមានមាត់មានកិត្តិយសនៅក្នុងសង្គមបានច្រើនបាទហើយមានបងប្អូនស្គាល់កាន់តែច្រើនអ្វីដែលគាត់មានហើយក្រាប់ហ្នឹងគឺបងប្អូនស្គាល់ហើយប៉ុន្តែសំខាន់គឺតាំងពីគាត់បានឡានមករត់តែស្គាល់ថានទៀតបាទគ្រូគាត់ថាកូនខ្មែរយើងគួរតែដើរតាមផ្លូវពូណាងអញ្ចឹងឬមិនដែរនិយាយទៅកូនខ្មែរមិនបាច់ចាំដើរតាមផ្លូវពូណាងទេគឺគ្រាន់តែចូលរួមឲ្យបានច្រើនក៏ទៅរីកចម្រើនខ្លួនឯងហើយបាទមិនបាច់ដើរតាមផ្លូវពូណាងក៏ឲ្យថាពូណាងធម្មតាមនុស្សយើងវាមានចំណុចល្អចំណុចអាក្រក់ប៉ុន្តែបងប្អូនស្រឡឹងមើលខ្លួនឯងថាតើកម្មវិធីរបស់ Boost Strong នោះល្អឬក៏អាក្រក់បាទអញ្ចឹងបើសិនបងប្អូនគិតថាល្អចូលរួមមកជុំអ្នកគ្នាហើយអត់ប្រកាន់វណ្ណៈអត់ប្រកាន់ពណ៌សម្បុរអត់ប្រកាន់អាយុអត់ប្រកាន់ថាអ្នកនៅលីវឬក៏ single អត់ប្រកាន់ថាអ្នកធ្លាប់មានសង្សារហើយត្រូវគេក្បត់អត់ទេអាចថាបានស្រឡាញ់គេម្នាក់ឯងទេអ្នកដែលស្រឡាញ់គេម្នាក់ឯងទេក៏អាចចូលរួមបានដែរបាទអូចុះ Boost Strong គេរៀបឲ្យមានការបំបីកំណត់ត្រាភពលោកបីស្ត្រីយូរជាងគេនិងច្រើនគូជាងគេទៀតគ្រូយល់មិនដែរល្អខ្លាំងបំផុតហើយបាទល្អខ្លាំងបំផុតអរគុណទៅដល់ Boost Strong ដែលនឹកឃើញវិធីនេះអរគុណទៅដល់ Boost Strong ដែលបានចែកចម្លែកប្រាក់ចំណូលដែលជាប្រាក់របស់ប្រជាជនកម្ពុជាទិញគ្រប់គ្រងផលិតផលរបស់ Boost Strong ហើយ Boost Strong យកប្រាក់ចំណេញទាំងអស់ហ្នឹងយកមកជួយមកដល់សេដ្ឋកិច្ចខ្មែរវិញបាទអរគុណកន្លែងនេះសំខាន់បំផុតហើយបាទកន្លែងនេះសំខាន់បំផុតព្រោះបើយើងគិតមើលផលិតផលលក់នៅក្នុងស្រុកលក់នៅក្នុងស្រុកលក់នៅក្នុងប្រទេសហើយបើសិនជាបានប្រាក់ចំណូលយកទៅក្រៅក៏អត់ត្រូវដែរបាទតែនេះអត់ទេ Boost Strong គឺជួយមកដល់ប្រជាជនខ្មែរវិញហើយជួយនេះមិនមែនជួយគ្នាឯងមិនមែនជួយលាក់បាំងទេបាទជួយបើកចំហតែម្ដងអ្នកណាមានសមត្ថភាពយកបានយកអ្នកណាយកអត់បានអានឹងខំប្រឹងបន្តទៀតបាទបាទលោកគ្រូគាត់ថាឡាន3ស្ត្រីរដូវកាលទី2នេះបានមកគុនខ្មែរទៀតឬមិនខ្ញុំសង្ឃឹមថាខ្លារខិនយកមកដាក់ក្លឹបបាទបន្តែចាំមើលសិនអត់មើលបងបងប្អូនយើងមហាជនយើងគាត់បាទគាត់ស៊ូទ្រាំគាត់កម្លាំងមកប៉ុណ្ណាពូណាកាលមុនអត់ឈ្នះហ៎បាទបាទលេខ2ពូណាអត់ឈ្នះមែនពូណាអត់ឈ្នះប៉ុន្តែយ៉ាងណាខ្ញុំសង្ឃឹមទៅលើគុនខ្មែររបស់យើងអញ្ចឹងសូមពៀវនៀវនិយាយទៅមិនថាតើខ្លារខិននេះគុនខ្មែរខ្លារខិននេះគុនខ្មែរនៅក្នុងប្រទេសខ្មែរទាំងអស់ចូលរួមលេងទាំងអស់គ្នាឲ្យបានច្រើនក៏កពីព្រោះយើងអត់ខាតទេបងប្អូនកីឡាករអត់ខាតទេប៊ូស្ត្រងក៏ជួយយើងបានច្រើនក៏ជួយគុនខ្មែរបានច្រើនហើយមកដល់ពេលនេះបើយើងមិនជាប់យ៉ាងហោចណាស់ក៏យើងបានចូលរួមលេងដែរបាទគឺយើងបានចូលរួមលេងសប្បាយអត់មានខាតអីទេបាទចូលរួមទាំងអស់គ្នាគ្រប់គ្រងគុនខ្មែរនាំគ្នាចូលមកគ្រប់គ្រងប៊ូស្ត្រងនាំគ្នា
3 ស្ត្រីយកឡានពីប៊ូស្រងឲ្យបានកុំឲ្យប៊ូស្រងយកឡានទៅផ្ទះវិញអីសោះសុំភីសុំភីកីឡាកោមទៅទឹកចិត្តអារម្មណ៍របស់គាត់មិនដែរតោះសុំជឿយ៉ាមិនដែរបងខ្លួននេះខ្លួនគួរសមហ្នឹងហាត់សង្ឃឹមឈ្នះឡាន3ស្ត្រីដែរបងសង្ឃឹមថាឈ្នះ3ស្ត្រីយកឡានពីប៊ូស្រងហ្នឹងសង្ឃឹម 50% បងអត់អីព្រោះយើងអត់ទាន់មានដៃគូ3ផងព្រោះតាំងទៅរកណាពូការ៉ូអ្ហាអូឥឡូវប្រកាសឥឡូវប្រកាសរកឆាឆា3អើលើកកង់ឡានបានបានមកប្រហែលជាងហើយបងប្រហែលជាងចូលមានស្អីស្អាតលើបានមកអូបើមានស្អីស្អាតទៅបានយូរយូរណាស់គាត់លងនិយាយក៏បានថ្ងៃថ្ងៃណាលើកយកឡានមួយក៏លើកដល់ម៉ោង2ពេលថ្ងៃទៅដល់ម៉ោង2ចាំស៊ូចូលទៅពិបាកដែរបើគាត់ថាយើងនេះយើងស៊ូដើម្បីបានឡានបានឡានឲ្យលោកគ្រូឬក៏យកខ្លួនឯងបើបានបើសិនជាខ្ញុំបានមែនខ្ញុំយកឡានហ្នឹងយកមកខ្ញុំនិយាយថាទុកដឹកបងប្អូនកីឡាករទាំងអស់បាទអត់ចង់និយាយថាអត់យកជារបស់ផ្ទាល់ខ្លួនទេបាទនិយាយច្បាស់ណាស់ណាបាទគិតច្បាស់គិតច្បាស់ហ្នឹងមូលហេតុអីបានគិតចឹងនិយាយថាពេលយើងមានបានឡានអញ្ចឹងទៅយើងយកបាអូនិយាយថាជួនធ្វើដំណើរជាមួយបងប្អូនក្នុងក្លឹបអញ្ចឹងរួមគ្នាទាំងអស់អញ្ចឹងពេលយើងយកទៅបោះតោះខ្លួនក៏អាចដែរព្រោះបោះហ្នឹងគឺយើងគួរគាត់ទៅជាអ្នកគ្រប់គ្រងយ៉ាងដែរអូចុះអ្នកដែលឲ្យយើង3គេចង់បានតែបាទឲ្យយើង3ដៃគូអត់ដឹងដែរបើចង់បានអីចាំដល់ពេលហ្នឹងទៅរត់ដល់ឃើញហ្នឹងបាទរត់បានឃើញចាំលួងលួងសិនបាទបងដែរដល់មានដល់ទៅលោកឥឡូវបានលោកណាគេអត់ផងអីវិញបែរណៃមែនបាទខ្ញុំដែររត់ដៃគូបានបាទតែនឹងចូលរួមហ្នឹងចូលរួមថ្ងៃហ្នឹងបាទត្រៀមការវឹកហាត់ឲ្យច្រើនបងជូនពរឲ្យជោគជ័យបានឡានសុខមានអីសុខសុខថាសុខរមបងនេះអើយប្រកណេះបបមិនដែរបាទហ្វឹកហាត់មានដៃគូណាបងដៃគូកង់ឡានបាទដៃគូមួយកង់ឡានទៅណាដៃគំទូល3ប្រាំដៃបបបានឃើញពូនាង3កាលឆ្នាំមុនណាអូតាធ្លាក់ចាញ់ហ្នឹងធ្លាក់ណាស់ងាប់មកឃើញអូបាទឡើងផ្លូវគូហីសង្ឃឹមថាចូលរួមឈ្នះដោយពូនាងមានសង្ឃឹមឯបងខ្ញុំយ៉ាងក៏អត់ទៀងអូអញ្ចឹងហ៎តែដាក់ឆាតតាក់នឹងចូលលេងយកឡានអត់ទេយកឡានប៉ុន្តែចាំមើលសិនអូបែកយើសខ្លាំងទេសួតទេអូចូលខាងនេះអីដែរទៅនេះដែរចូលសមដែរចូលលេងដែរមានដៃគូទៅអត់តើមានទេបងបងនារីណាតាមវីដេអូហ្នឹងឯងចង់ធ្វើឲ្យគេអាចធ្វើឲ្យគេបានជើគេចង់ចូលធ្វើដៃគូគេធ្វើមិនខ្លះប៉ុន្តែតេតងមកលោកគ្រូហើយយើងនិយាយទៅដល់ថ្ងៃយើងទៅដល់ចឹងអូអញ្ចឹងហ៎មិនតេតងបីខ្លួនតលតេតងលោកគ្រូសិនតេតងគ្រូសួរបែកគ្រប់យ៉ាងគឺត្រូវការសមរម្យពីអូសាប់គ្រូអូតបយមិនដែរនេះអីហ្លិចហ្លិច3ដែរហ៎ដាល់ដាល់នេះហ៎ដាល់អាទិរិទ្ធចំណៃអូគេហ្នឹងបើគ្នាបានទេបានអ្នកបានទេបងបិចចឹងបងបើបើភ្នែកសម្លេងអូចឹងហើយខ្ញុំជឿសាប់បាយអត់បានភ្នែកខ្ញុំជឿបើភ្នែកទៀតមិនចេះអូដល់បានភ្នែកមកចឹងហ្នឹងចាំមកចាំឲ្យបើភ្នែកអូចឹងបើអត់បើភ្នែកអណិតណោអណិតណោសានសានចាន់រតិសាអូរតិសាអូមិនមកហើយនេះទៅ3យកឡាដែរមែនបីឲ្យលុយឡានបីទៅជួយលានឡានជួយមកប្រាំងនេះជឿអ្នកហាត់ផ្សេងទៀតនេះទៅបីយកឡានគេទេបាទអ្នកហាត់ផ្សេងទៀតនេះគាត់ដឹកមីតអ៊ីងស្ទើទៅអូស្ទើបាទយើងគាត់ថាជាយើងទៅហាត់ហើយតែយើងសង្ឃឹមថាកីឡាករ2រូបរបស់ខ្លារខិននឹងចូលរួមបាទកីឡាករ2រូបរបស់ខ្លារខិននឹងចូលរួមហើយអាចទទួលបានសមិទ្ធផលបាទស្អាតអត់មានឈ្មោះវាយយកឡានអញ្ចឹង
អត់តមានឈ្មោះវាយយូឡានតែកុំឲ្យប៊ូសងខកបំណង3យូឡានបើយូឡានស្រីយូឡានជូនពលលោកគ្រូគ្រូបាទសាច់ដុំគ្រូធំធំដែរមិនអត់ចូលរួមទេ3អង្ការទេបាទណាមួយគាត់អត់តរត់ឲ្យគូឲ្យខ្ញុំបានផងគាត់ថាគាត់រត់ឲ្យគូឲ្យខ្ញុំបីខ្ញុំវាអត់តមានដៃគូគ្រូគ្រូនិយាយនេះយ៉ាងម៉េចយ៉ាងម៉េចបាទនិយាយស្រីទៅដៃគូរបស់ខ្ញុំហ្នឹងមានកង់ឡានហ្នឹងបាទអញ្ចឹងតោះតាតើតើគាត់រត់ឲ្យគ្រូខ្ញុំសិនហ៎ជឿតែគ្រូដាក់គោដៅឆ្នាំក្រោយការឆ្នាំក្រោយការប៉ុន្តែឥឡូវកំពុងរត់លុយឲ្យរត់ឲ្យគ្រូអូដាក់តែគោដៅតែគោដៅពួកអាយុច្រើនហើយអាយុច្រើនហើយបាទដាក់គោដៅអញ្ចឹងឆ្នាំក្រោយយ៉ាងណាក៏ត្រូវតការដែរយ៉ាងណាក៏ត្រូវតរត់ឲ្យបានបាទតាមពិតចង់ទៅបីយកឡានទាំងគេដែរចង់ចង់តែអត់គូតើគ្រូចូលរួមទៅមើលសិស្សទេទៅទៅមិនអូខ្ញុំយ៉ាងហោចណាស់ក៏ខ្ញុំទៅឈរបាំងឆាត់ឲ្យដែរគេមានអ្នកបក់ហ្នឹងគ្រូពេល3ហត់ឯងគេមានអ្នកបក់ឲ្យមានអ្នកបក់ដូចឲ្យទឹកយើងអញ្ចឹងនេះស្អីស្អាតទេអីស្អីស្អាតទៅរកខ្លួនឯងគ្រូប្រកាសក្នុងវីដេអូមកណាគេស្ម័គ្រទឹកទៅមើលគ្រូសូមបញ្ជាក់ផងដែរនៅថ្ងៃទី8មិនិនាទិវាសិទ្ធិនារីក្លឹបផ្លាតខិននឹងមានកូនសិស្ស2នាក់ទៅ3ស្ត្រីយកឡាននៅប៊ូស្ត្រងនៅកោះពេជ្រអញ្ចឹងកូនសិស្សរបស់ខ្ញុំ2នាក់នេះគឺខ្ញុំសូមអរពីអនុញ្ញាតទៅដល់កញ្ញាស្អាតស្អាតណាសាច់សសនិយាយទៅស្អាតហើយសាច់សសព្រោះកូនសិស្សខ្ញុំខ្មៅហើយមុខអត់ស្អាតខ្ញុំសូមអ្នកស្អាតទៅជួយផ្ដល់កម្លាំងចិត្តទៅជួយស្អំបេះដូងផ្ដល់នៅកម្លាំងខាងពលឲ្យគាត់ឲ្យខ្លាំងដូចប៊ូស្ត្រងណាហើយគាត់3បានឡានបាទចាំទៅពេលឲ្យគាត់បានឡានហើយចាំខ្ញុំជូនម្នាក់2ដុល្លារបាទហើយនឹងថែមប៊ូស្ត្រងម្នាក់មួយកេះអូកេះហើយពូសងម្នាក់មកកេះហើយថែមជូនម្នាក់2ដុល្លារបាទសម្រាប់ជាកម្លាំងចិត្តវិញបាទអរគុណជើងគាត់ជួយពោជោគជ័យក្លឹបខាត់បានឡានបាទអរគុណតែខ្ញុំថាបានឡានហើយបាទ